ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមប្រមនំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីជោគជ័យតារាសីហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដល់បីឈ្មោះដោយលោកគ្រូដងដៃលិន ដូចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលាភធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសាមសិបធីវីដូចតទៅការមើលទិសបេះដងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបរសីផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដងរស់នេះគឺថ្ងៃអាទិត្យនេះនឹងបានសុខនិងជោគជ័យនៅទិសខាងជើងបើមើលទិសបេះដងស្លាប់នៅថ្ងៃអាទិត្យនេះផងកុំចោលយាត្រាទៅទិសខាងត្បូងធ្វើអ្វីមិនក៏ប្រសើ
ចេញដំណើរពីផ្ទះចាប់ពីម៉ោង អាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរជាតិមិនខានឬក៏មិនត្រូវបោះទុនរកស៊ីឡើយបើចេញនៅចន្លោះម៉ោងនេះ បាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង5ដល់ម៉ោង0គេវិញគឺជាម៉ោង01មានន័យថាការធ្វើដំណើរឬធ្វើចំនួន ឆ្នាំជួតកណ្ដុលនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មេស្រ្តីហើយបាប្រាថ្នាអ្វីនោះគឺតែងបានសម្រេច នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកើតឆ្នាំជូតឆ្នាំជូតពងទេវរៈប្រុសធិតទឹករិស័យល្អបង្គួរការងាររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខដោយសង្សឹមសង្សឹមក្នុងថ្ងៃនេះការងារនិងការរកស៊ីជួញដូរពិតមែនតែងើបឡើងបន្តិចវិញក្តីតែប្រសិនបើបានជួបឱកាសល្អៗខ្លះហើយនោះ គឺដាច់ខាតមិនត្រូវមានចិត្តអន្ទះអន្ទែងពេកទេហើយរត់តែមិនត្រូវប្រើដើមទុនធំសម្រាប់យកទៅបណ្ដាក់ទុនរកស៊ីលើមុខរបរណាមួយដែលមិនទាន់ស្គាល់ច្បាស់លាស់នោះទេដើម្បីជៀសវាងការឆ្លោះឆ្លើយនាំឲ្យបងខាតទ្រព្យឥតអំពើក្នុងថ្ងៃនេះដែរលោកអ្នកមិនត្រូវឆាប់ជឿទុកចិត្តគេពេកទេជាពិសេសមិនត្រូវប្រកល់កិច្ចការងារសំខាន់ឲ្យគេកាន់កាប់ធ្វើជំនួសឡើយប្រយ័ត្នគេកឹបគេងយកផលចំណេញអស់ ក្នុងថ្ងៃនេះប្រសិនបើមាននរណាម្នាក់ខ្ចីរបស់អ្វីពីអ្នកចូលចាំថាត្រូវចេះត្រួតពិនិត្យមនុស្សឲ្យបានច្បាស់សិននិងត្រូវចេះរៀបចំធ្វើឯកសារបញ្ជាក់ឲ្យបានត្រឹមត្រូវផង
ចំពោះមនុស្សសញ្ជាតិនាគូស្វាមីភរិយាក្នុងខែនេះប្រយ័ត្នមានអ្នកក្រៅនាំរឿងមកអុចអាលសុខភាពត្រូវចេះញ៉ាំអាហារឲ្យបានទៀងទាត់ការពារជំងឺក្រពះឆ្នាំឆ្លូវគោនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្ដុកស្ដម្ភមកនៅលាភសំណាងគឺម៉ោង 6 ខែមិនលេងទៅផលចំណូលមិនបើហួសធ្លាក់ដល់ដៃអ្នកដតីនៅតាមផ្លូវធ្វើដំណើរចូលគុំជ្រុកវងវែងនឹងមនល្បែងស្រីស្រាឲ្យសោះប្រយ័ត្នបានជាកាត់រឿងរ៉ាវអាចបងខាតលេបសការៈទៅវិញក្នុងថ្ងៃនេះដែរចំពោះលោកអ្នកដែលកំពុងស្វែងរកការងារធ្វើឬមានទុក្ខធុរៈរត់រោគពឹងពាក់នានាម្នាក់គឺអាចសម្រេចដូចបំណងប្រាថ្នាចំពោះមនុស្សសញ្ជាតិនាគូស្នេហ៍ក្នុងខែនេះវិញប្រយ័ត្នមានអ្នកក្រៅនាំរឿងមកអុចអាលអាចធ្វើឲ្យចំណងស្នេហារង
ចំពោះអលោកអ្នកដែលកាត់ឆ្នាំខាឆ្នាំខាពងយ៉ាក់ស្រីធៀតឈើរាសីខ្ពស់ត្រដែត នៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកនៅតែល្អប្រសើរដដែលទេហេតុនេះធ្វើឲ្យឃើញថាជឿនលឿននិងហត់ផលមកវិញក្រុងជាទីពេញចិត្តជានិច្ចការងារថ្ងៃនេះប្រព្រឹត្តទៅដោយរលូនហើយគ្រប់ការងារលំបាកសុទ្ធតែមានអ្នកជួយទំនុកបម្រុងជានិច្ចចំណែកបញ្ហាលុយកាក់វិញមានលំនឹងល្អណាស់ប៉ុន្តែនឹងមានលេខគូប្រជែងថ្មីបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមិនថាទីចិត្តឆ្ងាយគឺតែងអាចហត់ផ្លាប់ការនិងប្រមូលផលចំណេញវិលត្រឡប់
័ត្នបន្តិចព្រោះតែមានក្រុមមនុស្សតាមឈ្នាននេះភាពមានបានរបស់លោកអ្នករីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយប្រពៃណាស់ឆ្នាំថោះទន្សាយមាសមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលហើយបានប្រាថ្នាអ្វីនោះគឺតែបានសម្រេចជានិច្ចម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ1និងលេខ69សូមខមមិនលេខ168យកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចម្ពោះអលោកអ្នកដែលកើតឆ្នាំថោះឆ្នាំថោះពងមនុស្សស្រីធាតឈើរិស័យលបងគួរក្នុងថ្ងៃនេះទូលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយចម្ពោះបញ្ហាការងារដោយមានភាពបន្ទះសាហេតុនេះងាយមានការខុសឆ្គងខ្លះខ្លះប៉ុន្តែមិនជាអ្វីនោះទេព្រោះតែការងារលោកអ្នកនៅក្នុងថ្ងៃនេះមានឱកាសហូរចូលទ្រព្យច្រើនចំណែកមនោសញ្ចេតនាពុំទាន់មានឱកាសបានជួបមនុស្សដូចប្រាថ្នាទេរីឯបញ្ហាសុខភាពវិញនោះយកចិត្តទុកដាក់ថែទាំសុខភាពស្បែកឆ្នាំរងពោះអ្នកក្រៀកមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងស្វាយលេខនៃលៀបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ998យកលៀបសម្បត្តិអុកញ៉ាអ្នកក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចម្ពោះអលោកអ្នកដែលកាត់ឆ្នាំរងឆ្នាំរងពងទេវរាប្រោះធាតមាសរិស័យល្អបង្គួរក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីត្រូវសន្សឹមសន្សឹមកុំបបោលោកផលល្អនឹងហូចឲ្យមកវិញដោយគបបំណងការប្រកបការងារក៏ដូចនេះដែរលោកអ្នកត្រូវធ្វើថ្នាក់ធនកណ្ដាលឬមិនសំខាន់ពេកព្រោះថាបើធ្វើធំពេកឬសំខាន់ខ្លាំងគឺផ្លែផ្កាដែលហូចមកវិញមិនសូវដូចគបបំណងនោះឡើយចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកឲ្យប្រច័តជនខលខូចតាមលួចបន្លំឬបង្ករឿងរ៉ាវដោយប្រការណាមួយចំណែកមនោសញ្ចេតនាស្នេហាប្រុសស្រីមានការខ្វាយខ្វល់ព្រោះតែមានការប្រឆាំងគ្នាច្រើនជាងសមីដងឆ្នាំម្សាញ់ពោះនំលៀបនំជ័យនំសុភមង្គលហើយបើប្រាថ្នាអ្វីគឺតែបានសម្រេច
nâng ảnh ảnh cốt khai trên nạc miên trọc sọc sọc. Mong nền liệp xâm náng cứ mong phẩm bầy bước đa mong đọc giúp. Bố nền liệp xâm náng cứ bố phẩm phê nâng bầy tổ. Lệch nền liệp xâm náng cứ lệch mập hay nâng lệch học sợ phạm mùi. Xôm cầm ơn lệch phạm rồi hạ sợ phạm nhục liệp xâm mặt tê và ra trọc miên bạc cao còn. Nâng cung thân ngay nâng bật tiên xâm mặt mà hạ sẽ thấy. Mên liệp miên cháy, mên lôi chô hô hí, châm bù ở lúc nét đầy cắt chân mà xanh. Chân mà xanh bông một lúc bỏ thịt phương, rì xây lăng cấp bố, nâng không thương ngay nít ca bà cọp ca nghị ở vấy khơi tha tay xâm lạch chục cháy, nâng ai tầm lô tầm lý chọc chung chọc đám tham thịt phòng. Lúc nét ai xâm rộp ca nghị tôi thốm ban dàng bình tí, bì bố chiên đo khai cao nít phá lọ lọ nâng chăm hốt áo chân nịch. Xâm lập lúc nét đà bà cọp bà rục xì chuyên đô quên nút. Mình tha chuyên tiết chất chân ái tên hốt phòng cầm rái con hồ chô tọc tọc xâm lập trên châm chân năng mái anh chàng đài. Châm nay ca thua đồng nà tiết chất chân ái chụp hiệp sức đống chàng phê tới nâng tờ lọc mọc mình. Rì ai xâm phôn xin ai hai cầm lọc cầm mốm rút buông mai mềm mai chỗ đấy bà chọn riêng châm xâm khôn cổ xá. Cứ chi phê bà lê lọc bà phê nà. Chân em mà mấy xe tê bà đá trên châm mình liệp mình cháy mình lùng mình chạy chá nôm kia sở lãnh rộp án xa tổ. Mong người liệp xâm náng cứ mong buôn prất đàn mong rầm buôn giúp. Bố nền liếp xâm náng cứ bố khám mát năng sò. Lệch nền liếp xâm náng cứ lệch học sập rầm bú năng lệch cao sập rầm bùn. Xôm khám ăn lệch mà rồi học sập rầm bấy dục liếp xâm bắt xâm bờ luồn. Nâng rung thương ngay ní năng bật tiên xâm bắt mà hà sư thấy. Mình liếp miền cháy, mình lời chô hô hía. Chúng bố lục nền đại gạt chân nà mò mì. Chân nà mò mì bông tê bà sẽ rây thiết phương để xoay lãng cơ bố. Càng nghe rục xí chuyên đô mình càng rịt chấm ra nụt lọt tờ mục chi lầm đáp. Còn thường ngày nít tôi chỉ lục nẹ bật gọp càng nghe ở vầy cả đáo có ai từ tụ ban phò xùm rách xóm ta bỏng nông bật thân à tiếng ốc. Prom thêm thật ban bóng phô nhiệt sẵn đán chui trôm chơi dàng bên tùm hăng thịt phòng. Bốc lực càng mà có đã bầm ra càng nghe nét tăng khổ xu mình tì cồm hôn rư rung chạm nế nế. Nâng ban từ tụ ca cấp xa xa nâng chư tục chất bị chào vai nế. Prom thêm ban ca bật gọp tù nền tì nâng càng nghe xâm khán oi lục nẹ càng cặp chùm nốt thịt phòng. Rì em mà nô sinh chết tình nà sẽ nai hai cầm lọc rầm mốm tu miên ca smoke smile bình tay cho đấy. Ba lục nẹ thua ca đọc sái cư tai chụp hò xâm rách trên này. Chân em mà mấy bà bê mít mần trai dành chấm thua cách ca ở vầy muối nhạc tai miên cầm nạch trên đất lá. Hơi ba bà thân là ở vầy muối cư tai ban xâm rách trên này. Mong nền liếp xâm náng cư mong buôn bất đa mong rầm mùi lần nhít. Bò nền liếp xâm náng cư bò bày to nâng cờ hồn. Lệch nền liếp xâm náng cư lê chết sập rầm pí nâng lê cao sập rầm buồn. Xôm khám ăn lê, bàm bài rồi cao sập rầm buồn, dục liếp xâm bạch ca bật đấy chọn cơ bùa. Nâng rung thân ngay nít nâng bật tiên xâm bạch mà hà sẽ thấy, mình liếp miền cháy, mình lôi chô hô hía, chúng bùa lục nét đại cả chân mà mẹ. Chân mà mẹ bông tê bà sợi thịt mít rìa xây thân ngay nít lãng cơ bùa trọt đáy. Càng nghe rục xì chuyên đô mình ca rịt chùm ra nụt lọt tờ mộc chì lùm đáp. Nâng thân ngay nít tu chì lục nét bàm bạc cọp càng tớ phong châm nấu mình bao hút lẹ đo đầy nẹ đất tầy. Nên tam lấy thuê đầm ná cho cùng chụp bằng vên nâng bòn là bánh xe ra oi sóc. Bây giờ ba chỉ cắt rừng ra ai bong khát lẹp xa ca đặt tờ huynh. Không thường ngay thì đá châm bùa lục nẹ đai cầm bông xoa nhu rô ca nghi thuê rư miên tục thủ lẹ rụt rô băng bẹ nà nà mà nẹ cư ai xâm rạch đốt bầm nông bật thân à. Châm bùa mà nông xin chết thân à cú xa nà không khai nì huynh. Bây giờ miên nẹ cà nông rương một ốc áo ai thuê ao ch năm bốc xoa sẽ thay trên chấm miên vạch nhà chỉ lấy với miên cầm lật lưu thật lá hai ả ná cốt khai trên đẹp miên trọc sọc sọng. Mong nền liếp xâm náng cứ mong rầm bờ bất đầm mong rầm bờ là nghít. Bò nền liếp xâm náng cứ bò tật cốt nâng cỡ hồn. Lệch nền liếp xâm náng cứ lệch chất sập rầm bí nâng lệch bát sập rầm buồn. Xôm cầm ơn lệch rầm bờ rơi bát sập rầm bấy dục liếp xâm mắt áp bí chôn. Nơi không thường ngay nít nâng bộ tiên xâm mắt mà hà sẽ thấy. Mình liếp miên cháy, mình lôi chô hô hí. Chúng bố hợp lúc nghe đại cả chân nằm vô. Chân nằm vô bông dạ bỏ thịt đáy đi xây thường ngay nít lo thịt mật chúng. Không thường ngay nít ba lúc nét thôi ở với trời sần xâm cùng bảo báo. Nụ phò lõ nâng hốt oi mật quên đôi cổ bầm nòn. Các bộ cầu ca nghi gọi đôi chân đá lúc nét trời thừa thật thôn gần đá. Rưu mình xâm khăn bếc. Bố thà ba thừa thông bếc đưa xâm khăn khăn. Cứ phải ca đã hút mọc bánh mình sơ đôi cô bầm nón nụ lời. Chúng bố nẹ bà cô bà bò rục xì chuyên tố lúc nẹ oi phải chặt chôn khờ khối tam lụt bình lõm rưu bằng cò rừng rác đôi bà ca nà mùi. Chúng lệch mình nô xin chết tên sài hạ bà sấy mình ca khoai khó bố tay mình ca bà chăng kìa chả hình chiên sọ mì đòn. Chúng em rục cá môn mình bà rầm mây đại chết mình ẩm nát mình nô chùi chôn chrến càng nghe tôi thống đâm bay oi ả nà khuất nẹ bàn khá chìm nô mình xâm bắt mà xà. Mong nền liếp xâm náng cứ mong pram prất đam mong pram môi là nghít.
ពណ៌នៃលេបសំណាងគឺពណ៌សនិងផ្កាឈូកលេខនៃលេបសំណាងគឺលេខ២១និងលេខ៨សូមខមមិនលេខ៧៧៦លោកលៀបសម្បត្តិដែលមានជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលោកជូហូហៀចំពោះឲ្យលោកអ្នកដែលកាត់ឆ្នាំរកាឆ្នាំរកាពងយ៉ាក់ប្រុសធៀបដៃនិយាយល្អជាមធ្យម ក្នុងថ្ងៃនេះទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយចូលគុំធ្វើប្រហែឲ្យសោះជាពិសេសមុនពេលចុះហត្ថលេខាឬប្រិតស្នាមមេដៃលើលិខិតស្នាមផ្សេងផ្សេងតោងចេះពិនិត្យពិច័យឲ្យបានល្អិតល្អន់ទើបមិនមានការភ្លៀងភ្លាត់ក្នុងថ្ងៃនេះដែរបើលោកអ្នកមានការនិយាយស្ដីអ្វីតោងតែមានការប្រយ័ត្នមុតបន្តិចព្រោះការបើមានពាក្យសម្ដីនិយាយប៉ះពាល់ដល់សិទ្ធិអ្នកដទៃតែបន្តិចអាចកើតជារឿងចំនួនចំពោះគូស្នេហ៍ប្រយ័ត្នមានអ្ន
ចូលរួមចំណែកក្នុងការប្រកួតប្រជែងជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងមកនៅលេខសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលេខសំណាងគឺពណ៌សក្រហមលេខនៃលេខសំណាងគឺលេខ 11 និងលេខ 61សូមខមមិនលេខ160 ដើម្បីយកលេខសម្បត្តិមហាសិទ្ធិនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលេខមានជ័យមានលុយចូលហូរហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំចចំណាំចពងយៈស្រីធាតុដីរិស័យឡើងខ្ពស់ ការងាររកស៊ីជួញដូរនៅតែកកកបឡដដាលទេក្នុងថ្ងៃនេះទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយគឺត្រូវញាប់ដៃញាប់ជើងបន្តិចព្រោះឱកាសល្អមិនមានច្រើនតទៅទៀតឡើយហើយក៏មិនត្រូវមានចិត្តស្គាក់ស្ទើរផងដែរព្រោះបើសម្រេចចិត្តថាត្រូវធ្វើហើយគឺត្រូវតែធ្វើឲ្យអស់ពីកម្លាំងកាយចិត្តទើបមិនបង្ខាត់ពេលវេលាឥតអំពើក្នុងថ្ងៃនេះដែរលោកអ្នកក៏ជាមនុស្សពូកែខាងសម្ដីវោហារខ្លាំងក្លាម្នាក់ដែរ ព្រោះបើទោះជាបាននិយាយស្ដីអ្វីក៏ដោយក៏តែមានគេចូលចិត្តស្ដាប់និងត្រង់ត្រាប់ធួតតាមបង្គាប់បញ្ជាទៀតផងក្រៅពីនេះបើលោកអ្នកមានដំណើរទៅណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងត្រឡប់មកវិញចំណែកមនុស្សសេចក្ដីតាគូស្វាមីភរិយាក្នុងខែនេះវិញមានភាពលោកល្អអឺនល្អណាស់ឆ្នាំគោលជ្រូកនាំលៀបនំជ័យនំសុភមង្គលបើប្រាថ្នាអ្វីគឺតែបានសម្រេចហើយអនាគតខ្លាជាអ្នកមានយសស័ក្តិខ្ពស់ មកនៅលេខសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៅលេខសំណាងគឺពណ៌សនិងលឿងលេខនៅលេខសំណាងគឺលេខ48និងលេខ99សូមខមមិនលេខ7រយ៧៧យកលេខសម្បត្តិអភិជនលុយស្រុកស្ដំនិងប្រទានសម្បត្តិមហាសិទ្ធិមានលេខមានជ័យមានលុយចូលហូរហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំកុលឆ្នាំកុលពងមនុស្សស្រីធាតុទឹករិស័យឡើងខ្ពស់ នៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែមានការជឿនលឿនគួរសមម្លោះហើយរាល់កិច្ចការងារបើសម្រុបតែជោគជ័យត្រឡប់មកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាទាំងការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពលមិនមានអ្វីប្រែប្រួលដូចជាទីកាត់សម្គាល់ទេគឺដូចសក់មួយដងបញ្ហាលុយកាក់វិញលោកអ្នកមានឱកាសវិនិយោគនិងទទួលបានប្រាក់ចំណេញធំប៉ុន្តែត្រូវពិនិត្យមើលពេលវេលានិងសិក្សាពីដៃគូក៏បានមកចត់ ជាវិញហានិភ័យត្រឡប់មកខ្លួនឯងវិញការធ្វើដំណើរទីជិតឆ្ងាយមានភាពទាំងបន្ទះនិងបញ្ហារត់ចូលខ្លះៗដែរដូច្នេះគប្បីមានការប្រយ័ត្នប្រយែងផងមនោសញ្ចេតនាជ្រាលជ្រៅបំផុតសុខភាពទៅរូបវិធីសម្រួលអារម្មណ៍សម្រាប់ឲ្យបានច្រើនបាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនា ហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលាភសំណាងគ្រប់ធនយុស័កនិងពោពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការខមមិនសាធុខសាធុខចំនួន 3 ដងនិងធ្វើការសារចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទ 30 TV ក៏សូមអរគុណសូមជម្រាបលា We'll be right back.